ើញអែមរៀមទឹកភ្នែករលីងរលោងប្រាប់ថាអារម្មណ៍មិននៅក្នុងខ្លួនតែប្រាប់ថានិយាយប្រមាណម៉ាត់ឲ្យផ្លែតជុំវិញរឿងរ៉ាវឈុតរបស់អ្នកឆ្នៃម៉ូតអែមរៀមដើរលើឆាក PMA 2023កន្លងទៅនៅពុំតាន់ស្ងប់ស្ងាត់នៅឡើយទេដែលមហាជនអ្នកលេខបណ្ដាញសង្គមក៏ដូចជាអ្នកសិល្បករមួយចំនួនបន្តធ្វើការបញ្ចេញមតិវិញ្ញាណរៀងៗខ្លួនលើពីនោះក៏មានមហាជនមួយចំនួនធំបានស្នើសុំស្ថាប័នក្រសួងពាក់ព័ន្ធចូលមកដោះស្រាយការដំរើដល់សិល្បកររូបនេះថែមទៀតផងងាកទៅមើលលោកអែមរៀមឯនោះវិញនៅថ្ងៃទី21ខែមីនាឆ្នាំ2023កន្លងទៅលោកក៏បានបង្ហោះវីដេអូបង្ហាញទឹកមុខក្រៀមក្រំហាក់រលីងរលោងទឹកភ្នែកបន្តិចដោយមិនបាននិយាយអ្វីឡើយត្រឹមតែមានសារអមថាស្អែកហើយយ៉ាងណាទេខ្ញុំអើយឥឡូវអារម្មណ៍អត់នៅក្នុងខ្លួនសូមអរគុណដល់បងប្អូនដែលបានផ្ញើសារលើកទឹកចិត្តនិងការស្រឡាញ់គាំទ្រពីបងប្អូនក្រោយឃើញវីដេអូអមនឹងសារខាងលើមហាជនជាច្រើនក៏បានជ្រាបថាលោកអែមរៀមលើកឡើងដូចនេះហាក់ចង់សម្ដៅថាលោកនឹងត្រៀមខ្លួនជួបនឹងស្ថាប័នពាក់ព័ន្ធជជែកពីរឿងឈុតរបស់លោកជាក់ជាពុំខានយ៉ាងណាមិញងាកទៅមើលគណនី Facebook របស់តារាស្រីទឹមរដ្ឋាបានចែករំលែកវីដេអូរបស់លោកអែមរៀមដែលភ្ជាប់ជាមួយសារលើកទឹកចិត្តចំពោះលោកឲ្យរឹងមាំផងដែរដោយសារនោះអ្នកនាងទឹមរដ្ឋាបានសរសេរថា Be strong mama អែមរៀម We so proud of you the way you are